អ្នកនាងត្រីសុផានិតរំភើបរហូតពលពាក្យបែបនេះក្រោយទទួលបានបាច់ផ្កាមួយបាច់យ៉ាងស្រស់ស្អាតពីបរមម្នាក់នៅក្នុងថ្ងៃខួបកំណើតរបស់ខ្លួនបងប្អូនជាទីគោរពរាប់អានអ្នកនាងត្រីសុផានិតដែលជាអ្នកលក់លេអនឡាញដ៏មានឈ្មោះបោះសម្លេងហើយក៏ជាបងស្រីបង្កើតរបស់លោកស្រីត្រីដាណានៅពេលថ្មីថ្មីនេះស្រាប់តែអ្នកនាងហ្នឹងគឺសប្បាយចិត្តខ្លាំងណាស់នៅក្នុងថ្ងៃខួបកំណើតដ៏អស្ចារ្យ មានបរមម្នាក់បានជួនបាច់ការសិតតែដុល្លារសុទ្ធតែម្ដងនៅក្នុងនោះធ្វើឲ្យនាងនឹងសម្ដែងអារម្មណ៍រំភើបនៅលើបណ្ដាញទំនាក់ទំនងសង្គមនិងបង្ហោះជាសាធារណៈដែលបង្កើតឲ្យបានទៅជាការចាប់អារម្មណ៍នៅមួយរយៈចុងក្រោយនេះបន្ទាប់ពីនាងកំពុងតែទទួលបាននូវភាពជោគជ័យខ្លាំងនៅក្នុងវិស័យជំនួយអនឡាញរបស់នាងជាដើមអ្នកនាងត្រីសុផានិតច្បាស់ជាបងប្អូនស្គាល់ជាក់ជាមិនខាន ហើយក៏គេដឹងថាជាបងស្រីបង្កើតរបស់អ្នកស្រីត្រីដាណាផងដែរហើយបច្ចុប្បន្នអ្នកនាងត្រីសុផានិតក៏កំពុងតែសាងក្តីសុខនិងភាពកក់ក្តៅនៅក្នុងគ្រួសារដ៏តូចមួយរបស់ខ្លួនចំណែកព្រឹកមិញនេះនៅក្នុងថ្ងៃទី 8 ខែមករាឆ្នាំ 2022គេបានឃើញអ្នកស្រីត្រីសុផានិតបានបង្ហោះរូបភាពប៉ុន្មានសន្លឹកកាលពីយប់មិញនៅក្នុងកម្មវិធីខួបកំណើតខ្លួន ថែមទាំងទទួលបានបាច់ផ្កាដ៏ស្រស់ស្អាតមួយនេះថែមទៀតផងជាពិសេសមើលទៅដល់ចិត្តយើងឃើញសុទ្ធតែលុយដុល្លារដាក់នៅក្នុងផ្កាមួយបាច់នេះថែមទៀតផងហើយរំភើបលាយឡំជាមួយនឹងទឹកភ្នែកអ្នកនាងត្រីសុផានិតបាននិយាយទាំងអួលដើមកថា 7 មករាគឺជាថ្ងៃកំណើតHappy Birthday to me នឹងជួបស្នេហ៍ថ្មីតែមុខដូចអ្នកចាស់ កូនកូននឹងហៅប៉ាប៉ាយ៉ាងច្បាស់ច្បាស់រំភើបចិត្តខ្លាំងឡើងហោទឹកភ្នែកអរគុណនៅពីក្រោយស្ត្រីម្នាក់នេះតាមជួយតាមការពារតាមមើលថែតាមលើកស្ទួយទោះខុសឆ្គងក៏បងនៅតែលើកលែងគ្រប់រឿងអូនសន្យាមិនធ្វើខុសបងសន្យាមើលថែអូននិងកូនគ្រួសារពួកយើងនឹងមានសុភមង្គលគ្រួសារណា ក៏មានបញ្ហាចង្គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនឹងសូមជម្រាបផងដែរថាឲ្យគ្រួសារតូចមួយនេះមានសុភមង្គលវិញឋិតថេររហូតដល់ចាស់ព្រឹទ្ធចាស់ព្រេងហើយแฟนៗនឹងចង់ឃើញខ្ញុំឡាយជុំគ្នាแชร์ឲ្យច្រើនណាឃើញរូបភាពនិយាយបែបនេះแฟนៗនឹងនាំគ្នាខមមិននិងជូនពរគ្រប់គ្នាយ៉ាងច្រើន នៅក្នុងថ្ងៃកំណើតនាងខ្ញុំត្រីសុផានិតនឹងបានខ្លះទៀតនឹងឯងបន្ថែមថារំភើបណាស់បងអ្នកណាក៏ចេះខុសដែរបងស្រីជូនពរឲ្យមានសុភមង្គលជារៀងរហូតក្តីសុខខ្លាំងណាស់បងហើយដើម្បីនៅក្នុងសកម្មភាពមួយនេះពិតជាធ្វើឲ្យអ្នកនាងត្រីសុផានិតសប្បាយចិត្តឥតឧបមាដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like